ភូមិបុរាណកាលពីព្រេងនាយនៅភូមិតូចមួយកណ្ដាលវាលស្រែឆ្ងាយដាច់ស្រយាលមានផ្ទះឈើបុរាណជាច្រើនឈរលើទួលខ្ពស់ជុំវិញភូមិមានដើមត្នោតខ្ពស់និងព្រៃសីដែលរវឹកតាមខ្យល់ពេលយប់អ្នកស្រុកនៅទីនោះរស់នៅដោយការធ្វើស្រែចម្ការពេលថ្ងៃចាប់ផ្ដើមលិចមនុស្សគ្រប់គ្នាតែងប្រញាប់ត្រឡប់ចូលផ្ទះព្រោះអ្នកស្រុកជឿថាពេលយប់គឺជាពេលដែលវិញ្ញាណដើរលេងរៀងរាល់យប់ក្មេងក្នុងភូមិតែងមកអង្គុយជុំគ្នាក្រោមផ្ទះរបស់តាយ៉ែមគាត់ចូលចិត្តដុតចង្កៀងប្រេងហើយនិយាយរឿងខ្មោចប្រាប់ក្មេងស្ដាប់នៅយប់មួយខ្យល់បក់ត្រជាក់ខ្លាំងសំឡេងចម្រិតយំលឺពេញវាលស្រែតាយ៉ែមបាននិយាយថានៅចុងវាលស្រែខាងលិចមានខ្មោចចាស់មួយឈ្មោះតាអំបាញ់ដែលតែងដើរហៅមនុស្សពេលយប់ឲ្យភ្លក់ទឹកចាលុចរបស់គាត់ក្មេងស្ដាប់ទាំងភ័យហើយខ្លះរត់ទៅបណ្ដាយរបស់ខ្លួនក្នុងចំណោមក្មេងទាំងអស់មានក្មេងប្រុសម្នាក់ឈ្មោះកវណ្ណាដែលមិនជឿរឿងខ្មោចឡើយគាត់ជាក្មេងក្លាហាននិងចូលចិត្តសាកអ្វីដែលគេហាមវណ្ណាសាច់ហើយនិយាយថាបើមានខ្មោចពិតគាត់ចង់ឃើញវាម្ដងហេសុំភ្លក់ទឹកចាលុចតាយ៉ែមបានមើលមុខវណ្ណាយូរមុននិយាយថាមនុស្សដែលមិនស្ដាប់អ្នកចាស់ច្រើនតែជួបរឿងមិនល្អយប់មួយពេលមនុស្សក្នុងភូមិដេកអស់វណ្ណាបានលួចចេញពីផ្ទះព្រះច័ន្ទពេញវងរះភ្លឺលើមេឃខ្យល់ត្រជាក់បក់កាត់វាលស្រែគាត់កាន់ចង្កៀងតូចមួយហើយដើរតាមផ្លូវតូចកណ្ដាលវាលពេលដើរកាន់តែឆ្ងាយសំឡេងឆ្កែយំពីចម្ងាយកាន់តែច្បាស់ហើយបេះដូងរបស់គាត់ចាប់ផ្ដើមលោតញាប់ពេលដើរចូលកាន់តែជ្រៅស្រាប់តែខ្យល់បក់ខ្លាំងឡើងស្លឹកត្នោតរវឹកសូស៊ូដូចមានមនុស្សខ្សឹបគ្នាបន្ទាប់មកមានសំឡេងយំចម្លែកគេឡើងពីចុងវាលវណ្ណាឈប់ដើរហើយងាកមើលជុំវិញប៉ុន្តែមិនឃើញអ្នកណាម្នាក់ឡើយភាពស្ងប់ស្ងាត់នៅទីនោះកាន់តែធ្វើឲ្យគាត់ភ័យខ្លាចនៅក្រោមដើមត្នោតធំមួយវណ្ណាបានឃើញស្រមោលមនុស្សម្នាក់ឈរនឹងថ្កល់សក់វែងខោអាវរហែកនិងភ្នែកក្រហមភ្លឺក្នុងភាពងឹតដៃដែលកាន់ចង្កៀងរបស់វណ្ណាចាប់ផ្ដើមញាប់ហើយដង្ហើមរបស់គាត់កាន់តែញាប់ស្រមោលនោះចាប់ផ្ដើមដើរមករកគាត់យឺតសំឡេងត្រជាក់មួយបានលើឡើងថាក្មេងណាហ៊ានដើរលេងពេលយប់អ្នកនោះនឹងវង្វេងក្នុងវាលនេះជារៀងរហូតវណ្ណាភ័យរហូតនិយាយមិនចេញហើយមានអារម្មណ៍ថាជើងរបស់គាត់ធ្ងន់មិនអាចរត់បានខ្យល់បក់កាន់តែខ្លាំងហើយសំឡេងយំចម្លែកកាន់តែជិតភ្លាមនោះគាត់ទៅសំឡេងដើរដេញពីក្រោយអ្នកលក់សុំថែម5ចានទៀតចង់និយាយថាទឹកចាលុចអេមឆ្ងាញ់ម៉ងហាលើតិចក្នុងខ្យល់ចង្កៀងក្នុងដៃវណ្ណាបានរលត់ហើយភាពងឹតគ្រប់ដណ្ដប់ពេញវាលស្រែវណ្ណាស្រែកខ្លាំងហើយរត់ទាំងភ័យស្លន់ស្លោពេលរត់ដល់ជិតភូមិវណ្ណាបានដួលទៅលើដីកិនលេអាចគោខ្មោចក៏បានសេកចំអកឲ្យហាអ្នកស្រុកបាននាំគ្នារត់មកជួយវណ្ណាតាយ៉ែមបានស្រោចទឹកនិងសូត្រធម៌បណ្ដេញអាក្រក់បន្ទាប់ពីដឹងខ្លួនវណ្ណាបានប្រាប់អ្វីដែលគាត់បានឃើញគ្រប់គ្នាស្ងាត់មាត់ព្រោះអ្វីដែលវណ្ណានិយាយដូចគ្នានឹងរឿងដែលចាស់ធ្លាប់និយាយពីមុនមកតាយ៉ែមបាននិយាយថាអបិលជំនឿបុរាណមិនមែនដើម្បីបំភ័យក្មេងទេតែដើម្បីបង្រៀនឲ្យចេះប្រុងប្រយ័ត្ននិងគោរពសម្ដីអ្នកចាស់ចាប់តាំងពីថ្ងៃនោះមកវណ្ណាមិនហ៊ានដើរលេងពេលយប់ទៀតឡើយតែអ្នកស្រុកនៅតែខ្សឹបប្រាប់គ្នាថានៅយប់ដែលខ្យល់បក់ខ្លាំងសំឡេងខ្មោចតាអំបាញ់នៅតែចេញពីចង្វា